សហភាពសហព័ន្ធយុវជនកម្ពុជាខេត្តត្បូងឃ្មុំប្រារព្ធពិធីអបអរសាទរនៃការចូលជាសមាជិករណិធានប្រស័តកោះកែជាសម្បត្តិបេតិកភណ្ឌពិភពលោកសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តត្បូងឃ្មុំហៅកាត់ថាសសយកនាវិលៀមម៉ង700នីតិប្រឹកនៅថ្ងៃទី20ខែកញ្ញាឆ្នាំ2023បានប្រារព្ធពិធីទូងស្កើអបអរសាទរការចូលជាសមាជិករណិធានប្រស័តកោះកែ ត្រូវបានដាក់ជាសម្បត្តិបេតិកភណ្ឌពិភពលោករបស់អង្គការយូនីសកូកាលពីថ្ងៃទី17ខែកញ្ញាឆ្នាំ2023ក្រមអធិបតេយ្យដកខង្វពូឯកឧត្តមមនិតជាមចាន់សុផាន់អភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងឯកឧត្តមសៀលេងប្រធានក្រុមប្រឹក្សាខេត្តនិងមានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តមម៉ៅដុងអភិបាលរងខេត្តនិងជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តត្បូងឃ្មុំព្រមទាំងថ្នាក់ដឹកនាំខេត្ត និងមន្ត្រីរាជការគ្រប់ជាន់ថ្នាក់នៃរដ្ឋបាលខេត្តបណ្ដាក្រុងស្រុកសមាជិកសមាជិកាសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តនិងអ្នកពាក់ព័ន្ធយ៉ាងច្រើនកาะករមណីយដ្ឋានបូរាណវិជាប្រាសាទកោះកែមានទីតាំងនៅក្នុងខេត្តប្រាវិហីហើយរមណីយដ្ឋាននេះស្ថិតលឺផ្ទៃដីប្រមាណ8000ហិកតាដែលមានប្រាសាទជាង70ក្នុងនោះមានប្រាសាទធំមួយដែលត្រូវបានចាត់ទុកជាពីរ៉ាមីតនៅអាស៊ីអាគ្នេយ៍ ក <laughs> កែជាអតីតរិទ្ធនីរបស់ខ្មែរក្នុងសតវតីទី10ដែលមានអាយុកាលជាង1000ឆ្នាំមកហើយហើយត្រូវបានកសាងដោយព្រះបាទជ័យវរ្ម័នទី4នៅពេលផ្លាស់ប្តូររិទ្ធនីពីទីក្រុងអង្គរមកដំរន់កកែបន្ទាប់ពីការទ웅ស្កលប្រមព្រំគ្នានៅសារប្រជុំធំសាលាខេត្តត្បូងឃ្មុំនីវីលីម៉ោង700នាទីព្រឹកថ្ងៃទី20ខែកញ្ញាឆ្នាំ2023រួចមកនេះឱកាសនោះអាយ៉ាដមម៉ៅដងអភិបាលរងខេត្ត នឹងជាប្រធានសកម្មភាពសហព័ន្ធយុវជនកម្ពុជាខេត្តបឹងខ្មុំបានបានអានសារបស់សម្ដេចមហាបរវរធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីបអសាតើប្រតិការប្រវត្តិសាស្ត្រនៃការចោបញ្ជីរូម៉ានីតាមប្រាសាទកោះកែជាសម្បត្តិបេតិកភណ្ឌពិភពលោកដោយបានណែនាំគ្រប់ក្រសួងស្ថាប័ននៃរាជរដ្ឋាភិបាលនៅថ្នាក់ជាតិនិងថ្នាក់ក្រមជាតិរូមៀនគ្រប់រដ្ឋនីតិខេត្តក្រុងស្រុកខណ្ឌ ន son ិងគ្រប់ឃុំសង្កាត់ព្រមទាំងអំពីវនិយោដល់ជនរួមជាតិកម្ពុជាគ្រប់រូបរួមគ្នារៀបចំការវិយកងទ ung ស្កើផ្ទះបោតនិងគោះត្រដោកតាមគ្រប់មជ្ឈបាយដែលខ្លួនមានម៉ោង7.00នាទីព្រឹកថ្ងៃទី20ខែកញ្ញាឆ្នាំ2023នៅគ្រប់ទីកន្លែងសាធារណៈសំខាន់សំខាន់រួមមានទីស្ដីការក្រសួងស្ថាប័ននិងអង្គភាពគ្រប់សាលារាជធានីខេត្តគ្រប់សាលាក្រុងស្រុកខណ្ឌគ្រប់សាលាឃុំសង្កាត់ គ្រប់វត្តអារាមនិងសាលាប៉ុនព្រមទាំងគ្រប់ទីប្រជុំជនសហគមន៍នៅតាមភូមិឲ្យបានកកកខ្ញៀវខ្ញាប្រកបដោយទឹកចិត្តមោទនៈនិងសបៃរីរីចំពោះប្រតិការជាប្រវត្តិសាស្ត្រនេះបូករួមទាំងរមណីយដ្ឋានប្រាសាទកោះកែនេះកម្ពុជាមានតំបន់បេតិកភណ្ឌពិភពលោកចំនួន4ហើយក្នុងនោះរួមមានតំបន់អង្គរត្រូវបានចុះបញ្ជីនៅឆ្នាំ1992ទំហំ40,000ហិកតា ប្រាសាទព្រះវិហារចូលបញ្ជីនៅឆ្នាំ2008ទំហំ2643ហិកតានៅตำบลប្រាសាទសម្បូព្រៃកុកចូលបញ្ជីនៅឆ្នាំ2017